បាទសូមបគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៃ Channel EP Learning ជាទីមេត្រីសូមបាទជួយចុចប៊ូតុង Subscribe បើក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៃបាទអត្ថបទបើថ្មីថ្មីក៏ដូចជាក្បួនគុនគូទូទាយថ្មីថ្មីផងដែរបាទសម្រាប់បាទថ្ងៃនេះខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅបើជើងលេខនៅអត្ថបទមួយដែលមានចំណងជើងថាលោកអ្នកដែលកើតឆ្នាំមម៉ែលោកអ្នកដែលកើតឆ្នាំឆ្លូវលោកអ្នកដែលកើតឆ្នាំមសាញ់រាសីពិតជាអណ្ដែតខ្លាំងណាមានរឿងពិសេសពិសេសត្រូវដឹងក្នុងខែ6ឬក៏ខែមិថុនាឆ្នាំ2024នេះបាទអញ្ចឹងបើយោងទៅតាមការព្យាករណ៍បើការគុនគូទូទាយទៅតាមតម្រូវសាសដែលបានធ្វើការគុនគូទូទាយបើគឺយកឆ្នាំចំនួន12មកព្យាករស្វ័យរកឆ្នាំដែលមានដួងជីតារុស័យខ្ពស់កំឡុងខែ6ឬក៏ខែមិថុនាឆ្នាំ2024នេះហើយសម្រាប់ជើងលេខក៏បានបញ្ជាក់ហើយគឺមានឆ្នាំចំនួន3ដែលមានបាគឺរាសីអណ្ដែតខ្លាំងហើយក៏មានរឿងពិសេសពិសេសជាច្រើនដើម្បីបាត្រូវធ្វើការផ្សព្វផ្សាយចែកជូនដល់ម្ចាស់ឆ្នាំកំណើតទាំង3ឲ្យបានដឹងផងដែរបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរលោកគ្រូសូមធ្វើការបកស្រាយនៅហេតុផលនៅជើងលេខដែលបាទគឺលោកគ្រូបានជាកបាទដូចតទៅបាទយើងឃើញថាគឺនាខែ6បាទគឺត្រូវនឹងខែបាមិថុនាឆ្នាំ2024នេះជាពេលវេលាល្អនាំសំណាងចូលមកដល់ឆ្នាំចំនួន3យីអូនរបស់ពុកម៉ែបងប្អូនក៏ឃើញថាឡើងខ្លាំងគួរឲ្យកត់សម្គាល់ឬក៏គេហៅម្យ៉ាងទៀតថាឡើងខ្ពស់ជាងគេបំផុតក្នុងចំណោមឆ្នាំទាំង12បើយើងមកមើលរឿងលុយកាក់របស់លោកអ្នកដែលកើតឆ្នាំទាំង3នេះឃើញថាមានភាពរុងរឿងទាំងបាសេដ្ឋកិច្ចទាំងលៀបសំណាងទាំងជីវិតផ្ទាល់ខ្លួនបាទអញ្ចឹងថាតើបើរឿងពិសេសក៏ដូចជាអាកំបាំងពិសេសដែលត្រូវបានក្បួនធ្វើការបង្ហាញទំលាយចែកជូនដល់ឆ្នាំទាំង3បានដឹងប្រចាំខែ6ឬក៏ខែមិថុនានេះសូមពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនមកទស្សនាលំអិតទៅតាមឆ្នាំនីមួយៗទៅតាមហេតុផលដែលលោកគ្រូសូមធ្វើការបង្ហាញដោយតទៅបាទសម្រាប់លោកអ្នកដែលកើតនៅក្នុងឆ្នាំជានដំបងគេនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំបាទគឺមម៉ែបាទអ្នកដែលកើតឆ្នាំមម៉ែលោកអ្នកប្រកាសជាដឹងហើយថាគឺមានតំណាងដោយសត្វពពែមានបាទចិត្តស្លូតបូតមានបាទគឺភាពស្មោះត្រង់រស់នៅដោយក្តីបាទគឺអស់ពីចិត្តបាទសម្រាប់មនុស្សជុំវិញខ្លួន
ពួកគេមិនមែនជាមនុស្សមានមហិច្ឆតាខ្លាំងហើយទៅបំពេញទៅលើអ្នកដតីនោះទេប៉ុន្តែគ្រាន់តែបើត្រូវបើការជីវិតដ៏មានសេចក្តីសុខសាន្តនោះគឺជាការប៉ងប្រាថ្នារបស់លោកអ្នកដែលកើតឆ្នាំមកម៉ែផងដែរតែយ៉ាងណាជោគវាសនាល្អត្រូវបានផ្ដល់ឲ្យពួកគេនៅអ្វីអ្វីច្រើនជាងអ្វីដែលពួកគេចង់បានទៅទៀតមនុស្សដែលកើតឆ្នាំរកានេះរស់នៅក្នុងជីវិតទៅដោយបើគឺមិនខ្វាយខ្វល់និងចូលចិត្តជួយអ្នកដទៃដូច្នេះពួកគេតែងតែត្រូវបានគាំទ្រដោយមនុស្សថ្លៃថ្នូរដូច្នេះហើយទោះបីជាមានការលំបាកក្នុងជីវិតក៏ដោយក៏មនុស្សដែលកើតក្នុងឆ្នាំពពែនៅតែជំនះគ្រប់បាសាច់រឿងគ្រប់បែបយ៉ាងទាំងអស់យើងឃើញថាចំពោះពេលវេលាដែលលោកគ្រូបានធ្វើការព្យាករណ៍សម្រាប់បាពេលវេលានោះគឺក្នុងខែ6ឬក៏ខែមិថុនានេះបាទលោកអ្នកដែលកើតឆ្នាំពពែនឹងឈានចូលដំណាក់កាលបាទថ្មីមួយទៀតនៃបាភិបបាសុខសាននៃភាពបាត្រចាស់ត្រចង់កំឡុងបាទគឺក្នុងខែ6នេះអ្នកនឹងជួបប្រទះនៅឱកាសល្អៗជាច្រើនដែលពួកគេនឹងកសាងនៅអាជីពដ៏រឹងមាំជាទូទៅរយៈពេល1ខែអាជីពការងារនឹងកាន់តែរីកចម្រើនធូរធារហើយថែមទាំងមាននៅបាភពសំណាងល្អជោគជ័យក្នុងកិច្ចការងារដែលបានកំពុងតែធ្វើឬក៏មានបាក្រងការកំពុងអនុវត្តផ្សេងៗក៏រមែងជោគជ័យផលសម្រេចទាំងអស់បាទយើងឃើញថាតតិនជាមួយនឹងរាសីគឺអណ្ដែតខ្លាំងណាស់ទៅណាមកណាក៏តែងតែមានកម្លាំងដើម្បីតាក់ទាញនៅអតិថិជននេះចំពោះអ្នកបាប្រកបរបររកស៊ីជួញដូរបើយើងបកមកមើលអ្នកបាគឺរាជការឬក៏បុគ្គលិកក្រុមហ៊ុនវិញនោះរាសីអណ្ដែតធ្វើឲ្យលោកអ្នកគឺកិច្ចបំផុតពីបាគឺហេតុការក៏ជាកិច្ចផុតអំពីបាអ្នកដែលមានគំនិតមិនល្អមកលើពុកម៉ែបងប្អូនទៅទៀតបាទទាំងនេះគឺជារឿងពិសេសពិសេសដែលលោកគ្រូបានធ្វើការព្យាករទុតិយប្រចាំខែមិថុនាខែ6ដើម្បីចែកជូនដល់លោកអ្នកដែលកើតឆ្នាំមកម៉ែបានដឹងផងដែរបាទអញ្ចឹងសម្រាប់ឆ្នាំមកម៉ែបាទនេះគឺជារាសីមួយដ៏ល្អអញ្ចឹងសម្រាប់ខែ6នេះលោកអ្នកមិនព្រួយបារម្ភអ្វីនោះឡើយចូលខមមិនពាក្យសាធុសាធុដើម្បីកោបយកនៅលៀបសំណាងកោបយកនៅជើងលេខកោបយកនៅបាទគឺរឿងល្អល្អដែលលោកគ្រូបានគុណគូទូទាយព្យាករក្នុងខែថ្មីទាំងអគ្នាបាទដោយឡែកចំពោះបាទជើងលេខសម្រាប់ឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំម្សាញ់តតិនជាមួយនឹងរាសីរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់ឃើញថាខ្ពស់បាត្រដែតមានរឿងពិសេសច្រើនត្រូវដឹងត្រូវធ្វើពិសេសក្នុងខែ6នេះតែម្ដងឆ្នាំម្សាញ់ដែលមានតំណាងដោយសត្វពស់ជាមនុស្សដែលមានភាពរហ័សរហួនហើយក៏ជាមនុស្សដែលឆ្លាតបាទមនុស្សទាំងនេះមិនខ្លាចការលំបាកឬក៏មិនខ្លាចនៅឧបសគ្គទាំងឡាយនោះទេតែពួកគេបាទគឺមិនចង់ឃើញជីវិតបាទ
អឺត្រូវលំបាកទៅថ្ងៃខាងមុខនោះឡើយមនុស្សដែលកើតឆ្នាំបើគឺសត្វពស់នេះរមែងតែងតែចេះលះបង់ដើម្បីមនុស្សដែលខ្លួនស្រឡាញ់និងខិតខំធ្វើឲ្យជីវិតរបស់ពួកគេកាន់តែមានភាពគឺសុខដុមរមនាមានផាសុកភាពក្នុងជីវិតទៅទៀតបាទក្នុងពេលវេលាកំណត់បាទគឺក្នុងខែ6នេះតែម្ដងបាទអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់នឹងទទួលបាននៅជោគជ័យជាច្រើនអ្នកនឹងទទួលបានបាននៅមកវិញនៅអវ័យដែលបានលះបង់ឬបានសម្រេចពីមុនមកអ្នកដែលកើតឆ្នាំម្សាញ់បាទគឺមានភាពឆ្លាតវៃនិងប៉ិនប្រសប់ដូច្នេះពួកគេគ្រាន់តែឆ្លៀតឱកាសល្អនោះជីវិតរបស់ពួកគេនឹងវិលត្រឡប់មកវិញលើពីនេះទៅទៀតនឹងជួបជាមួយនឹងមនុស្សថ្លៃថ្នូរជាច្រើនអាជីពរបស់ពួកគេនឹងកាន់តែរីកចម្រើនទៅរីកចម្រើនទៅហើយបើឆ្នាំម្សាញ់នឹងមានជីវិតកាន់តែស្រស់បំព្រងនិងបើមានលាភសំណាងបាទតេតិនជាមួយនឹងរាសីរបស់លោកអ្នកដែលកើតឆ្នាំបំម្សាញ់ឃើញថារាសីរបស់លោកអ្នកគឺអនដែតអនដំបាទមានន័យថាតេតិនជាមួយនឹងលុយកាក់គឺលោកអ្នកអាចរកបានដោយងាយហើយក៏លោកអ្នកមានឱកាសប្រមូលយកនៅលុយកាក់នោះដោយងាយហើយបើតេតិនជាមួយនឹងបាទគឺរឿងបាទគឺប្រកបការងារជាបុគ្គលិកក្រុមហ៊ុនឬក៏ជាកម្មករឬក៏ជាអ្នកបាទគឺរកចំនួនបាទធំធំនោះលោកអ្នកក៏មានរាសីល្អដូច្នេះហើយរាល់ឧបសគ្គរាល់កិច្ចការងារដែលគេមានគំនិតមិនល្អមកលើពុកម៉ែបងប្អូនក៏រមែងតែងតែលោកអ្នកបានបើរួចផុតគេហៅថារួចកម្មរួចទុកទោសរួចនៅអំពើដែលបើមិនល្អមកលើពុកម៉ែបងប្អូនផងដែរបាទទាំងនេះគឺជាការព្យាករណ៍ដែលលោកគ្រូបានធ្វើការគន់គូរវេជ្ជញាណបាទយកឆ្នាំទាំង12មកធ្វើការគុនគូហើយសម្រាប់ឆ្នាំម្សាញ់គឺមានជើងលេខដូចនេះអញ្ចឹងចូលរួមអបអរសាទរបាទរីករាយជាមួយនឹងខែថ្មីរីករាយជាមួយនឹងខែ6ដែលពោពេញទៅដោយបាទគឺបាទរាសីខ្ពស់ត្រដែតត្រដំបាទដោយឡែកបើយើងបកមកមើលបាទគឺឆ្នាំបាទចុងក្រោយដែលជាឆ្នាំបាទគឺល្អប្រចាំខែ6គឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំឆ្លូវបាទឆ្នាំទាំង12ដែលលោកគ្រូបានទស្សទាយអំពីរាសីបាទល្អបាទឃើញថាមានឆ្នាំចំនួន3មានឆ្នាំមមែម្សាញ់និងឆ្នាំឆ្លូវដែលជាឆ្នាំមានរាសីអណ្ដែតខ្លាំងជាងគេបំផុតហើយក៏មានរឿងពិសេសជាច្រើនដែលកើតឡើងបាទផ្ទួនទួនគ្នាទៅទៀតក្នុងខែ6ខែមិថុនាឆ្នាំ2024នេះអញ្ចឹងជើងលេខបានបញ្ជាក់ថាសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវល្បីថាមនុស្សនេះគឺមានឆន្ទៈខ្លាំងតើត្រឹមត្រូវដែរឬទេពួកគេមានភាពបាទគឺខ្ជាប់ខ្ជួនហើយតែងតែទទួលខុសត្រូវចំពោះអ្វីដែលពួកគេបានធ្វើកន្លងមកបាទបន្តិចម្ដងបន្តិចម្ដងមានមហិច្ឆតាបាទគឺធំក្នុងជីវិតមនុស្សឆ្នាំបាទគឺឆ្លូវនេះមិនភ័យខ្លាចក្នុងការប្រឈមមុខនឹងការលំបាកហើយសុកចិត្តលះបង់ដើម្បីជីវិតបាទដែលពោពេញទៅដោយភាពរីករាយនិងពោពេញទៅដោយមនុស្សបាទគឺគ្រប់គ្នាកោតសរសើរកាលពីមុនអ្នកដែលកើតឆ្នាំបាទគឺឆ្លូវនេះក៏ទទួលបាននៅជោគជ័យបាទគឺតូចតូចជាច្រើនផងដែរប៉ុន្តែក្រោយពេលឈានជើងចូលដល់ខែថ្មីគ
គឺខែបមិថុនាឬក៏ខែ6នេះភ្លាមអ្នកដែលកើតនៅក្នុងបាឆ្នាំបាគឺឆ្លូវនេះនឹងជួបបាគឺគ្រោះបាគឺតិចតួចពួកគេនឹងបាជំនះរាល់ឧបសគ្គដើម្បីคลายទៅជាមនុស្សដ៏ល្បីល្បាញឡើងវិញនិងជោគជ័យឡើងវិញបាអ្នកដែលកើតឆ្នាំបាឆ្លូវនេះនឹងជួបនៅឱកាសល្អជាច្រើនក្នុងជីវិតកិច្ចការងារពួកគេមានមនុស្សថ្លៃថ្នូរគ្រប់គ្រងរួមដំណើរនឹងបាគឺតែងតែសាទរដូច្នេះហើយបាគ្មានអ្វីអាចរាំងពួកគេបាននោះឡើយដោយសារតែវាគឺជាជីវិតខាងបាវិញ្ញាណកាន់តែបំពេញកាន់តែរីករាយឆ្នាំឆ្លូវបើតាមបាគឺការគុណគូទូទាយបន្ថែមឃើញថារាសីរបស់លោកអ្នកគឺត្រូវបានបាស្រោចស្រង់ជំនះអស់នៅឧបសគ្គជំនះអស់នៅសាច់រឿងដែលជារឿងមិនល្អប្រែក្លាយទៅជារឿងល្អរាសីអណ្ដែតឡើងលើផុតអស់នៅឧបសគ្គហើយក៏ពោពេញទៅដោយជ័យជំនះហើយពោពេញទៅដោយផ្លែផ្កាចូលមកកាន់ជីវិតរបស់ពុកម៉ែបងប្អូនផងដែររឿងអ្វីដែលពិសេសចំពោះលោកអ្នកដែលកើតឆ្នាំឆ្លូវមិនណយនោះទេការរកស៊ីជួញដូរគឺមានការចំណេញច្រើនក្នុងបខែនេះប្រៃរាល់ការបាវិនិយោគមួយចំនួនគឺដាក់ចុះដោះតាមដៃតែម្ដងបាទមិនមានបាអ្វីជាបាការឧបសគ្គដើម្បីប្រឈមនោះទេហើយលោកអ្នកគ្រាន់តែយកចិត្តទុកដាក់ហើយពិនិត្យកិច្ចការងារឲ្យបានម៉ត់ចត់បាទឲ្យបានត្រឹមត្រូវតែប៉ុណ្ណោះអ្វីៗនឹងរលូនតាមកាលប៉ងប្រាថ្នាបាទជាក់ជាពុំខានបាទអញ្ចឹងនេះគឺជាខ្លឹមសារនៃការព្យាករណ៍គុណគូទូទាយសម្រាប់បាទគឺខែ6ខែមិថុនាឆ្នាំ2024នេះអញ្ចឹងបាទសម្រាប់បាទពុកម៉ាងប្អូនដែលកើតឆ្នាំទាំង3ក្រោយពេលដែលបានដឹងអំពីជើងលេខហើយលោកអ្នកបានត្រៀមខ្លួនឬនៅសម្រាប់ខែថ្មីខែមិថុនាខែ6នេះក៏ដូចជាបានបាទគឺអនុវត្តបាទទៅតាមការណែនាំក៏ដូចជាការបង្ហាញផ្លូវដើម្បីឲ្យលោកអ្នកដើរទៅវាត្រឹមត្រូវប្រកបទៅដោយបាទគឺជោគជ័យខ្ពស់អញ្ចឹងដើម្បីឲ្យជើងលេខនេះកាន់តែឆុតសូមពុកម៉ែបងប្អូនជួយខមមិនពាក្យសាធុសាធុឬក៏ធ្វើការ share បាទបន្ថែមដើម្បីឲ្យជើងលេខកាន់តែល្បីខ្ទរខ្ទាដើម្បីឲ្យបាទជើងលេខនេះគឺកាន់តែមានឥទ្ធិពលបាទសម្រាប់ការជ្រាបជូននៅបាទគឺអត្ថបទដែលមានចំណងជើងថាបាទអស់លោកអ្នកដែលកើតឆ្នាំមុំម៉ែឆ្នាំឆ្លូវក៏ដូចជាឆ្នាំម្សាញ់រាសីអណ្ដែតខ្លាំងណាស់មានរឿងពិសេសត្រូវដឹងក្នុងខែ6ខែមិថុនាឆ្នាំ2024នៅពេលនេះគឺត្រូវបានបញ្ចប់សូមពុកម៉ាងប្អូនដែលនិយមតាមដានទស្សនានៅ Channel បា EP Learning ដែលជាប្រភពនៃការ share ចែកចម្លែកក៏ដូចជា Channel ល្អក្នុងការបង្ហាញនៅបាជើងលេខពិសេសពិសេសបាក៏ដូចជាខ្លឹមសារល្អល្អដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបាទអញ្ចឹងចូលរួមបាទជួយចុចប៊ូតុង Subscribe បាទដើម្បីទទួលបាននៅបាទអត្ថបទថ្មីៗទាំងនោះក៏ដូចជាជួយចុចប៊ូតុង Like ដើម្បីគាំទ្រហើយក៏ជួយចុចប៊ូតុង Share ដើម្បីចែកចម្លែកទៅឲ្យអ្នកផ្សេងបានដឹងបាទនេះគឺជាបាទការបង្ហាញអំពីទឹកចិត្តបាទដែលបាទគឺគាំទ្រហើយបាទបង្ហាញអំពីជើងលេខក៏កាន់តែពិសេសពិសេសយើងខ្ញុំក៏តែងតែធ្វើការដកស្រង់ស្វែងរកយកមកចែកជូនដល់ពុកម៉ាងប្អូនបានទស្សនាជារៀងរាល់ថ្ងៃផងដែរបាទ
ពីខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលាបាទវិលមកជួបគ្នានៅអត្តបទល្អៗអត្តបទថ្មីថ្មីក្រោយទៀតបាទសូមអរគុណ